សាធុសាធុថ្ងៃនេះញាតិញោមក្នុងនិងក្រៅប្រទេសបានជើញមកពេញបុណ្យកុសលនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យថ្ងៃទី2សីហា2024ថ្ងៃនេះបាសិកាជាវធីមបានចូលរួម100ដុល្លារបាសិកាជាវធីមបងប្អូនគាត់នឹងចូលរួម200ដុល្លារអត់បានមកទេហើយបាសិកាង៉ែសុផាន់ជើញមកផ្ដាល់ដែរថ្ងៃនេះថ្ងៃមុនមន្តថ្មទៅទេសនាដល់កពួតទឹកឈូបាទហើយបានចូលរួម300ដុល្លារហើយលោកអឿនអ្នកស្រីផល្លា50000រៀលហើយពូយ៉ិនណានឹងភេរអពុខនច្រឡំតាខោនឹងយោនឹងច្រឡំតាគ្នាញោមខនណានឹងភេរយាបើទេពមករា70000រៀលហើយនឹងពុទ្ធបរិស័ទទាំងអស់ដែលបានជើញចូលរួមដោយទឹកចិត្តដោយថវិកាដោយចតនាជ្រះថ្លាដោយបងប្រុសមានប្រសាសន៍អញ្ចឹងថាពេលឃើញថ្មដូចសាមញ្ញដល់ពេលមកដល់វត្តដូចជាដូចមិនដឹងតូនសាព្រោះអាត្មាសាមញ្ញចឹងឯងតាំងពីអើយមកហើយច្រឡំតែនឹងកូននេនផងពេលខ្លះដើរជួបតាមផ្លូវអត់ដឹងតែអាត្មាទេអាត្មាមកកូននេនស្មានតែកូននេនរហូតដល់ជិះឡានក្រុងឆ្នាំណានោះតាមួយនៅស្វាយយើងនេះជិះទៅបំពេញអាត្មាទៅបំពេញដែរគាត់ថាព្រះអង្គនៅវត្តណាជិះកៅអីជាប់គ្នាថាអាត្មានៅវត្តខ្ចាស់អូព្រះអង្គស្គាល់ព្រះអង្គចាស់ទៅជន់អត់ហើយថាដល់នេះអាត្មានឹកថាបើអញ្ចឹងក៏ប្រាប់ត្រង់ទៅថាអាត្មាស្គាល់បាទស្គាល់ទៅអត់ទេអត់ទាន់ប្រាប់ថាអាត្មាទេណាចង់ដឹងថាកិននិយាយដើមយើងអីខ្លះហ្នឹងថាអាត្មារួចទៅក៏ថាព្រះអង្គចាស់ជន់ល្អណាស់ហេអីអីតែអូបើអញ្ចឹងដឹងអត់អីទេហើយហើយលោកសុខសบายអត់សួរតាមអាត្មាណាហើយប្រាំសួរសុខទុក្ខលោកផងអីអីអញ្ចឹងស្រឡាញ់ស្រឡាញ់ណាស់ថាលោកក្មេងលោកដឹកនាំវត្តបានល្អអញ្ចឹងលោកច្រើនឲ្យរៀនឲ្យសូត្រអីអញ្ចឹងញ៉ែរហូតដល់បំពេញខ្ញុំហើយអត់ដឹងថាអាត្មាចាំតជន់ទេរួចទៅចិត្តចោះថាព្រះអង្គអើយស្កល់គ្នាមួយថ្ងៃហើយសុំលេខទូរស័ព្ទពេលកណាតលេងវឹកខ្ចាស់កណាតេរោព្រះអង្គឲ្យព្រះអង្គជូនទៅជួបព្រះអង្គចន្ទជនហ្នឹងហើយហ្នឹងហើយរួចទៅអាត្មាក៏កត់លេខឲ្យកត់តំបងអត់កត់ឈ្មោះណាកត់តលេខទេ012228512ទេដូចថាព្រះអង្គដាក់ឈ្មោះផងស្រួលកណាស្រួលដល់ដាក់ម្ដងមកបែករឿងពេលដាក់ឈ្មោះហ្នឹងតាហ្នឹងហើយលឿអត់បានទេលឿអត់បានទេយ៉ាងតែដាក់ចោស្អាណូបតោចាន់បាទសោសអូចូលនោះជន់ចាន់សុជន់គាត់បាយភ្នែកបើកភ្នែកធំធំហ្មងអូវ៉ៃកុំរយលុតរកងវ៉ៃកុំបងអើយសុំទោសព្រះអង្គអត់ដឹងថាព្រះអង្គមួយថ្ងៃហើយចឹងណែនិយាយដើមនេះនិយាយល្អណាតែបងយីហោអស់បែបលក្ខណ៍ឈ្មោះណែចឹងបានឥឡូវនេះបានជើញមកហើយហើយបានឃើញវត្តឃើញវានេះតើមិនឃើញធំហ្នឹងខ្ញុំណែមានអារម្មណ៍ថាដូចជាចម្លែកប៉ុណ្្នឹងណាមកចូលទៅក្នុងទៀតបានមានអារម្មណ៍កាន់តែស្រស់ស្រាយជ្រះជ្រះថ្លាតើអញ្ចឹងសូមសួរកថាហ្នឹងបានមកទៀតទេបងបងអញ្ចឹងសូមបន់កុសលចា
សូមបុណ្យកុសលនេះបានជាផ្នែកនៃការឧបត្ថម្ភជីវិតកំពុងរស់នៅអាយុវណ្ណៈសុខៈយុះអធិបតីពោ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សទេពតាសម្បត្តិអស្ចារ្យព្រះនិព្វានញាតិញោមទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសប្រាថ្នាពរណាសម្បត្តិដាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាសម្បត្តិ